ឥឡូវដោយសារតែប្រទេសយើងមានសង្គ្រាមអញ្ចឹងការងារខ្ញុំរៀងស្បើយអញ្ចឹងខ្ញុំអាចមានពេលវេលាសម្រាប់ការតម្លើងកាមេរ៉ាហើយត្រឡប់មកវិញមកថតនំខេកយើងវិញទៀតហើយ OK ភ្លើងឡើយនេះញាក់តិចបិទភ្លើងនេះមួយ OK ខ្ញុំមើលនៅក្នុង monitor ភ្លឺខ្លាំងល្អមើលនៅក្នុងនេះភ្លឺបូក2ហើយខ្ញុំប្រើ shutter speed 120ហើយ aperture យើងដាក់តែ5តែ3.5បានហើយស្អាត ISO ប៉ុណ្នេះបានល្មមអេមអូដូចជានៅខ្វះពូលមួយអត់ទាន់បើក OK នេះនំខេករបស់យើងខ្ញុំថតចេញពីទូរស័ព្ទវា contrast តិចចឹងបងប្អូនចាំទស្សនាវីដេអូនៅក្នុងកាមេរ៉ាទាំងអស់គ្នាមានពេលវេលាទៀតហើយបងប្អូនធ្វើការស្អាតទេប៉ុណ្នេះ set up យើងអរគុណយើងទៅមើលវីដេអូទាំងអស់គ្នាអរគុណខ្លាំងមែនទែនសម្រាប់បងប្អូនដែលតែតាមដានទស្សនាវីដេអូនំខេករបស់ខ្ញុំដូច្នេះបើសិនជាពុកម៉ែបងប្អូនត្រូវការកម្ម៉ង់នំខេកបងប្អូនអាចទាក់ទងតាម page របស់ខ្ញុំពីនេះបានក៏ដូចជា QR code Telegram បងប្អូនអាច join ដើម្បីទស្សនារូបភាពនំខេកថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងអរគុណបងប្អូនអរគ្នាសម្រាប់ការទស្សនាជួបគ្នានៅវីដេអូផ្សេងៗទៀត។